ស្ដាយកូនខ្ញុំ5ទៅ10នាក់នៅ4 10នាក់បាត់តែឯងមួយបាទបរិមាណរៀងច្រើនតែរៀងដាក់ច្រើនច្រើនរហូតដែរទុកនោះណាចាជុំអត់ដឹងប៉ិនស៊ូស៊ូសះសះអុយមានសះខ្លះក៏វាថាដែរវាថាបើមកតិចក៏គាត់អត់ចង់ច្រឡំដែរបន្តិចត្រឹម3 4នាក់អុយតើតសះមកច្រើនបានច្រឡំគាត់ខ្ជិលទៅមកច្រើនដងគាត់ចាំឲ្យគ្រប់ចាមកពេញចំណោះគាត់បានគាត់ចេញអានឹងជាការលុបលន់មួយដែរហ្នឹងចាវាមិនសង្ឃឹមវាអត់សង្ឃឹមឲ្យខ្ញុំដួលស្លាប់នៅនឹងងាត់មកអាផ្លូវចុះអញ្ចេះខ្ញុំដួលនៅអូនខ្ញុំអត់ទៅដល់ពេលបងប្អូនអុយមកហៅថាមកទៅស្ទឹងខ្ញុំថាខ្ញុំអត់ទៅទេតែខ្ញុំទៅខ្ញុំអត់ឃើញកូនខ្ញុំអាចនឹងខ្ញុំលោតទឹកសម្រាប់ខ្លួនណាលោកគ្រូខ្ញុំស្នោះកូនខ្ញុំសះសាលាឈរច្រងច្រាងបាត់ទៅកូនខ្ញុំមួយនៅតាមហត់ស្ទឹងស្បែកសបកគេមកវងបាត់ទៅឯងមួយវិញនិយាយលេងដល់ខ្ញុំថាគ្រូដឹងកំរៀនចូលពេទ្យគេមិនត្រូវតែពេទ្យឬគេឃើញឈាមឃើញអុយមិនបានទេគេបំណងគេចង់រៀនធ្វើគ្រូតែអើបើកូនចង់ធ្វើគ្រូកូនខំរៀនណាកូនរៀនមែនជាប់បានសរសើរគ្រប់ថ្នាក់មិនដែលធ្លាក់ទេរៀនណាខានក៏មិនដែលខានមួយព្រឹកឡើងវាងើបពីដេកឡើងវាស្លៀកពាក់ដូចទៅវាធ្វើនំឲ្យខ្ញុំទៅវាឲ្យខ្ញុំឯងទៅលៀបពាក់ម្ដងទៅវាធ្វើនំទៅទៅពេលមិត្តភក្តិភីមកហៅវាក៏ទៅទៅបាទចាទៅទៅក៏លេងមកតែម្ដងចាគាត់មានហេតុផលអីអត់ដែលថាអូពេលដែលលិចហ្នឹងមកពីក្មេងៗវាមិនមិនក៏មានដែរមានលឹងមានឯថាបន្តថាក្មេងៗជ្រួលច្បល់លោតអីណាណៃប៉ុនការពឹតទុកវារលិចហើយបានគេជ្រួលបាទចាមានអាខ្លះលោតមានអាខ្លះអុយទៅរាល់ថ្ងៃគាត់ចម្លិចដបងហើយគេជួយគេអីមកលើកកអស់ហើយអ្នកគេផ្ដល់តំណែងមកឬក៏អ្នកមីងដឹងខ្លួនឯងគេផ្ដល់តំណែងគេមកប្រាប់គេប្រាប់ថាអីអីលិចទុកបាត់ហើយបាត់មេអូនបាត់ហើយមេអូនបាត់បាត់ហើយគេខ្ញុំទៅពេលហ្នឹងអត់តន់រកឃើញអត់តន់រកឃើញទេបែជាបានផេកជាកន្លះម៉ោងពេលវាមានមូលហេតុទៅបានអ្នកស្រុកថាមុខវារៀងស្ងួតស្ងួតមករយៈក្រោយហ្នឹងគាត់រៀងស្ងួតស្ងួតចាមានប្អូនប្រុសម្នាក់ជួយប្អូនស្រីលីតាចាលីតាគាត់មានប្អូនប្រុសម្នាក់ជួយដែរប្រុសប្រុសនោះប្រហែលជា4នាក់អាជួយទាំងអស់គ្នាឯងអូជួយទាំងអស់គ្នាឯងមានទុកគេនឹងអែបអែបនោះដែរទុកមងគេវាទៅទាញផ្ដាច់វាទៅដកបកគោដែរគេចាក់សោអូទ្រាំដកបានយូរដែរតែបានបានវាទៅឆ្ងាយតែប្អូនខ្ញុំមកកូនខ្ញុំមកវាអត់មានឃើញផុសប្រហែលពីប្រហែលជាវាជាប់នឹងកង់ជាប់កង់វាលិចទៅជាមួយកង់ទ្រាំតែលបោតមកបាត់សពូតបាត់អុយអស់ហើយវាមានតែខោកងមើលត្រឹមណែមានលបោតអស់លលីងវាខំប្រឹងទៅធាក់ទ្រាំធាក់ផុសលបោតពីកង់មកទ្រាំនេះវាអត់បានផុសផងវាផឹកទឹកបាត់បាទបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទពេជ្រសុភ័ក្រដែលផ្សាយទៅលើទំព័រ Facebook YouTube ចៅតាពេជ្រចៅតាពេជ្រ Vlog ថ្ងៃនេះខ្ញុំកំពុងតែមានវត្តមាននៅក្នុងភូមិចំបឹងឃុំស្រាងស្រុកភាសាសម្បូរខេត្តកំពង់ធំហើយខាងក្រៅនេះគឺជាផ្ទះរបស់ប្អូនស្រីអ៊ីនអ៊ីនសុខភ័ក្រសុខភ័ក្រហើយខាងស្ដាំដៃខ្ញុំនេះគឺអ្នកម្ដាយរបស់គាត់ជំរាបសួរអ្នកមីងសួរបន្ទាប់ពីបនសពហើយអ្នកមីងមានទុកយ៉ាងក្រៀមក្រំបាយមិនបានសម្រាប់មិនស្រួលចាបាទហើយតាំងពីព្រឹកមកមិនទាន់ហូបបាយបងប្អូនសួរតើខ្ញុំចេះតើបិឆោតគេតាហូបហើយហូបហើយប៉ុន្តែប៉ិតខ្ញុំអត់មានហូបមួយថ្ងៃហ្នឹងអត់បានពិសាអត់មានហូបទេ
ខ្ញុំហូបលេបអត់ចោលផងបាទប៉ុនមិនចប់តាំងពីម្សិលមិញឬក៏ទៅចប់ពីម្សិលតែប៉ុន7ថ្ងៃចូលរោថ្ងៃទីប្រហែលថ្ងៃសុខអូថ្ងៃសុខយើងអីបាទគម្រប់7ថ្ងៃបាទចាចង់រំលឹកទៅកាន់ថ្ងៃកើតហេតុបន្តិចកាលពីថ្ងៃកើតហេតុហ្នឹងមុននឹងទៅសាលាបងស្រីមានបានជជែកបានប្រាប់អីផ្ដាំផ្ញើអីនឹងមានមានតែគ្រូធម្មតាដូចស្ងាយសុំលុយម្ដាយទៅរៀនលុយនិយាយត្រង់ទៅលុយវាតែសុំតែដូចថាវាលក់ដូរខ្លួនវាខ្លះទៅវាចាប់កាន់ខ្លួនវាលុយដូចថាវាយកខ្លួនវាមិនដឹងថាកូនយកប្រមាណវាវាមិនយកតិចទេក្រោមពីអត់វាមិនយកដល់ម៉ឺនទេយ៉ាងច្រើន5000ទៅរៀនចាទៅនំពុំនំក្រូចលក់ទៅចាទួចលក់ទៅវាជួយព្រឹកឡើងវាងើបពីដេកឡើងវាស្លៀកពាក់ដូចទៅវាធ្វើនំឲ្យខ្ញុំទៅវាឲ្យខ្ញុំឯងទៅលៀកពាក់ម្ដងទៅវាធ្វើនំទៅទៅពេលមិត្តភក្តិភីមកហៅវាក៏ទៅទៅបាទចាទៅទៅក៏លេងមកតែម្ដងចាចុះមុននឹងប្រហែលថ្ងៃអីអត់មានលើគាត់និយាយអីប្លែកអត់មាននិយាយអោយប្លែកទេតែតែវាមានតែប្លែកអោយទេអោយហេតុអោយមានចាអត់មានអោយហេតុទេបាទចុះអ្នកមីងខ្លួនឯងផ្ទាល់អត់មានប្លែកក្នុងខ្លួនអត់មានអត់ផងអត់មានប្លែកបាទចង់ទៅអ្នកស្រុកថាឃើញវាស្មុតស្មួតអូតើធម្មតាហ្នឹងអត់ដឹងថាស្មុតដល់ពេលវាមានមូលហេតុទៅបាទអ្នកស្រុកថាមុខវារៀងស្ងួតស្ងួតមករយៈក្រោយហ្នឹងក៏រៀងស្ងួតស្ងួតចាកូនហ្នឹងស្ងួតបាទបាទអញ្ចឹងគាត់ចេញពីសាលានៅម៉ោង11កន្លះហើយគាត់ចេញមកម៉ោងជួនកាលម៉ោង11ជួនកាលម៉ោង11កន្លះទៅវាមកដល់ដោយតាមមកដល់ទៅជួនកាលវាអត់ទាន់មានទុកឆ្លងបាទទៅវាចាំគ្នាចាំគ្នាគាត់ឆ្លងជាមួយនឹងទុកនឹងរាល់ដងឬក៏ទុកផ្សេងផ្សេងគ្នាទុកវេតមានវេតមកទឹកម្នាក់ទុកវាមាន3យំឡង4បាទមកទឹកទុកទៅដងម្ចាស់ម្នាក់បាទទឹកដងម្ចាស់ម្នាក់ដងដងចាប់បានទុកក៏ដូរដែរទុកដូរដែរចាដូរដែរផ្សេងគ្នាមកវេតទីទុកទេទុកនេះបាទយើងអុំទុកយើងទូកនេះក៏វារៀងតូចដែរបាទធម្មតាទូកនេះក៏វាអាចពីអ្នករៀនមុនមុនមកទូកមួយនេះលិចរហូតដែរមិនមែនតាមលិចទេពីអាកូនខ្ញុំអាបងបងនេះគាត់ធ្លាប់ហែលដែរចាំទៅអុយវាតពីនេះមកធ្លាប់ហែលរហូតដែរតែវាអត់មានគ្រោះថ្នាក់ទេតែបាត់ទៅត្រឹមមកលិចទេបាត់ឈោបាទបាទអូអញ្ចឹងវាទឹកហ្នឹងវារាក់ដែរប៉ុន្តែយើងឆ្លងកុំឲ្យសើមផ្អាចាខូបប្រាំងខូបដសាឯងមកដល់ដល់ឡើងតែលួងនេះពេលបាត់បាត់ហ្នឹងគឺទឹកវាឡើងបាត់ហើយទឹកឡើងហ្នឹងក៏ឡើងបន្តិចផងចាបាត់បន្តិចផងវាដូចថាទូកនឹងវាតាមកេងជីវាវាដាក់ច្រើនចំណោះឯងវាមិនមានបរិហេតដោយថាខ្ចប់ជុះអីទៅណាបាទវាដាក់ច្រើនលើសចំណោះហើយទូកនោះក៏វាលិចដែរទឹកលិចមកទូកទឹកវាច្រើនទៅមានក្មេងអាអ្នកឆ្លងទូកនេះវាថាវាថាអីយើយទូកលិចទឹកច្រើនណាស់ទេបាច់ទឹកសិនទៅម្ចាស់ទូកនេះវាថាមិនបាច់ទេមកវាមិនអុយទេចាវាមានចេញដែរអញ្ចឹងមានន័យថាទូកនឹងមានទឹកមានអីច្រើនហើយក៏ប្អូនចំណោះក៏ដាក់ច្រើនទៀតបងប្អូននឹងគាត់ប្រាប់ថាបាច់ទឹកសិនហើយបាច់ទឹកសិនហើយតែម្ចាស់ទូកថាមិនបាច់ទេមិនអុយទេអឺលឺអ្នកមុនលក់នំលក់អីប្រហិតអីទៅនោះគាត់ថាម្ចាស់ទូកលោតមុនគេមិនអត់ដឹងដែររឿងនោះខ្ញុំអត់ដឹងប៉ិនយើងមើលទៅតាមទីសាលាលឺបងអូនប្រុសនិយាយនោះបងអូនណានៅចិត្តកន្លែងចំឡងហ្នឹងគាត់ថាម្ចាស់ទូកនឹងគេហាមកុំអោយលោតគាត់លោត
ដល់អញ្ចឹងវាធ្វើឲ្យទុកនឹងវាខ្លោងវាអីវាលេចតែមិនហ្នឹងចេះតែវិញអើវាចេះតែនេះតែការពិតវាមិនចំណោះវាច្រើនផងទេទុកបាទទុកដែលច្រឡងនោះគឺអត់ត្រូវឲ្យមានខ្លោងទេគេបាយកដាគេធ្វើមិនដូចទុកអាម៉ងយើងទេបាទបើទុកម៉ងយើងធម្មតាបុរាណខ្លោងមែនបាទបើទុកនេះលោកទៅអត់អត់ខ្លោងទេបាទការពិតវាលេចវារោអាដៃជ្រួលច្បល់នេះវារោលេចទេបានវាលោតវាលេចឈីឈូឈីឈូទៅធម្មតាក្មេងតែចុះឲ្យវាជ្រួលហើយបាទចាលេចលើថាកង់8កង់កង់ដែលដាក់នៅលើទុកនឹងឲ្យមនុស្សក្មេងៗហ្នឹង16នាក់16ដល់15ទេ15ទៅម្ចាស់តាំងពត់16តាំងម្ចាស់16តាំងម្ចាស់ដល់ពេលដែលលិចហ្នឹងមានបាត់បងកង់បាត់អីទៀតចាបាត់បងកង់ខែលបឿនមិនសិនទៀតឲ្យលឿនឲ្យលះដល់អូបើកុំជាបន្ថែមមួយសឿនអូកុំខែលបឿនហើយជាអត់អីចុះលោតទៅចាក់ទុកអត់លិចទេអូបើនេះលបឿនវាលឿនហ្នឹងហើយដល់ពេលដែលយើងបន្ថែមលបឿនទៅវាចាប់ផ្ដើមលបឿនទៅរៀងចូលចេះច្រើនទៅជំមុជបន្ថែមធម្មតាមនុស្សស្រីវាចម្លងទុកវាអត់មានដូចថាអត់ជាហេតុទឹកដែរនោះស្រីតែអ្នកចម្លងនេះបាទឮថាកុមារាមានកុមារាទៀតប្រហែលអ្នកដែលក្នុងទុកហ្នឹង14អ្នក15អ្នកនឹងអ្នកអាចារ្យកុមារាប្រហែលអ្នកកុមារីមិនមារាអត់បានទូឮថាប្អូនប្រុសមានប្អូនប្រុសម្នាក់ជួយប្អូនស្រីលីតាចាលីតាក៏មានប្អូនប្រុសម្នាក់ជួយដែរប្រុសៗនោះប្រហែលជា4អ្នកជួយទាំងអស់គ្នាឯងអូជួយទាំងអស់គ្នាឯងមានទុកគេនៅ FF នោះដែរទុកម៉ងគេវាទៅទាញផ្ដាច់វាទៅដកបកគោដែរគេចាក់សោអូទ្រាំដកបានយូរដែរតែបានបានវាទៅឆ្ងាយតែប្អូនខ្ញុំមកកូនខ្ញុំមកវាអត់មានឃើញផុសប្រហែលពីប្រហែលជាវាជាប់នឹងកង់អូជាប់កង់វាលិចទៅជាមួយកង់ទ្រាំតែរបូតមកបាត់សពួតបាត់អុយអស់ហើយវាមានតែខោកង់មកត្រឹមណែវារបូតអស់លលីងវាខំប្រឹងទៅធាក់ទ្រាំធាក់ផុសរបូតពីកង់មកទ្រាំនេះវាអត់បានផុសផងវាផឹកទឹកបាត់បាទពូអស់កូនក្មេងនោះវាថាអត់មានឃើញផុសសោះបើផុសវាអាចនៅជួយបានឯងមិនថាបាទអញ្ចឹងប្រហែលជាគៀបគៀបកង់ឯងកង់នឹងសពួតនឹងអីចាបើឮថាប្អូនស្រីម្នាក់ដែលគាត់ចូលពេទ្យហ្នឹងគាត់ឬប្អូនស្រីដែលស្លាប់ហ្នឹងថាគាត់អស់លីងហើយអស់លីងហើយបាទសត្វតអត់ចេះហេតុដែរប៉ិនបានកតាបមានមួយនោះវាបានកតាបដល់ពេលកតាបអត់ចូលទឹកគេតពុយវាចោលខ្លះបាទហើយក៏មេនោះវាមេអស់ដល់ពេលមេដេកដេកនោះគេដូចថាគេធ្លាក់ទៅគេបានទៅទៀះរហូតគេអត់មានលេចដល់ពេលមានមួយនោះបែរវាជាប់កង់ឯងបានវាអត់បានទៅទៀះគេវាលិចតំណងលិចទៅវាដល់ពេលវាទៅទៀះរួចទៅវាផុសមកវាអាចនឹងវាអស់ខ្យល់បាត់ហើយទ្រាំដល់ជ្រៀងបាទចារកឃើញសោកស្ដាយណាស់លោកគ្រូហើយព្រោះអីវាខ្ញុំសោកស្ដាយខ្លាំងមែនតែនសង្វេកមែនតែនកូនខ្ញុំមានកូនប្រមាណ4 10នាក់វល់គិតទៅ4 4ទៅ10នាក់អាវាបាត់តែមនុស្សមួយបាត់បងមនុស្សមួយសត្វអ្នកដែលចង់រស់រៀនមានជីវិតចង់រៀនចង់ចេះរៀនមួយណៃខានមួយថ្ងៃទេបាទខ្ញុំអុយលវលខ្លាំងអុយមីអូនសុំឈប់ទីប្រមាណទី7ទី7អញ្ចឹងមែនគាត់ទៅចាប់ដើមឆ្លងទុកនឹងបានមួយឆ្នាំមួយកណាត់ឆ្នាំបាទចាតាន់បានទៅបានប្រមាណខែតាន់បានទៅចូលរៀនបតែករណីមុនមុនលិចដែរតែអត់ស្លាប់ទេណាលិចលិចដែរតែអត់ស្លាប់គេដូចថាគេចេះហែទឹករាក់លិចអាពេលទឹករាក់ទឹកអុយបាទ
ខ្ញុំសាកូនខ្ញុំហើយឡើងផុតអត់ចុះដល់ពេលដែលគាត់លិចដំបងហើយគេជួយគេអីមកលើកោកអស់ហើយអ្នកគេផ្ដោតដំណឹងមកឬក៏អ្នកមីងដឹងខ្លួនឯងគេផ្ដោតដំណឹងគេមកប្រាប់គេមកប្រាប់ថាអីអីលិចទុកបាត់ហើយបាត់មីអូនបាត់ហើយមីអូនបាត់បាត់ហើយខ្ញុំទៅពេលហ្នឹងអត់តន់រកឃើញអត់តន់រកឃើញទេបែរជាបានភ័យជាកន្លះម៉ោងអុយហើយបានគេមកប្រាប់ខ្ញុំទ្រាំគេរកដូចថាស្រង់អាប្រមាណប្រមាណអ្នករួចហើយគេមើលមនុស្សបាត់មនុស្សមួយបាត់មនុស្សមួយបានជិះចាប់ដើមរត់ទៀតពេលចាប់ដើមរត់ទៀតវាអស់ហើយវាហូសបែរអញ្ចឹងអ្នកមិញទៅគឺគាត់គេរកឃើញគាត់ហើយអត់តន់ឃើញទេរយៈពេល3ម៉ោង3ម៉ោងបានរកឃើញតោះតែយើងអុចធូបអុយអីដែរចាខ្ញុំទៅគ្រូខ្ញុំទៅក៏ខ្ញុំអត់បានទៅដល់មាត់ស្ទឹងទេខ្ញុំគ្រាន់តែប៉ុណ្ណោះខ្ញុំថាវាមិនសង្ឃឹមវាអស់សង្ឃឹមឲ្យខ្ញុំដួលស្លាប់នៅនឹងមាត់មាត់អាផ្លូវចុះអញ្ចេះខ្ញុំដួលនៅនោះខ្ញុំអត់ទៅដល់ពេលបងប្អូនអុយមកហៅថាមកទៅស្ទឹងខ្ញុំថាខ្ញុំអត់ទៅទេតែខ្ញុំទៅខ្ញុំអត់ឃើញកូនខ្ញុំអាចនឹងខ្ញុំលោតទឹកសម្រាប់ខ្លួនណាលោកគ្រូខ្ញុំស្នោះកូនខ្ញុំសះសាលាឈរច្រងច្រាងបាត់ទៅកូនខ្ញុំមួយនៅតាមហត់ស្ទឹងស្បែកសបកគេមកវងបាត់ទៅឯងមួយអឺពេលដែលគេរកគាត់ឃើញនៅក្នុងទឹកជ្រៅឬក៏រាក់ដែរពូអត់ដឹងដែរខ្ញុំអត់ដឹងដែរ3ម៉ែត្រជ្រៅប្រហែល3ម៉ែត្រណា3ម៉ែត្រជើងប៉ុន្តែគាត់អត់តន់ផុសមកគាត់នៅក្នុងបាតហ្នឹងចាមួយរោហ្នឹងហើយគាត់នៅលិចនៅក្រោមហ្នឹងដែរចាមួយឃើញនៅក្រោមប៉ុន្តែនៅជាប់កង់ឬក៏អត់ទេអត់ជាប់ទេវាលបោតវិធៈលបោតបាត់ហើយលបោតសពួតអស់បាត់ហើយជាប់សម្រាស់ណានៅជាប់តើខោខ្លីវាកង់ម៉ៅត្រឹមណែកង់ប៉ឹងទៅផុតតន្តិចទេបាទកង់ក៏រោឃើញបានខ្លះបាត់ខ្លះកង់គាត់បាត់ហើយអត់កង់កង់វាមានដែរកង់តែវាកង់មានទៅវាខូចដល់ពេលវាខូចទៅវាសុំកង់ណែសុំមីមួយនេះទៅហ៎បាទទៅដល់ពេលអ៊ីងវាបាត់កង់នោះអត់ឃើញដល់ពេលមានអ្នកកូនក្មេងនោះថាវាអត់ជឹះកង់នោះទៅទេវាសុំកង់គេជឹះវាជឹះនឹងគេនេះវាដប់ទៅតែបងស្រីជីទុកដែរមែនទេអត់ទេវារៀននេះណែទេតែមីអូនខ្ញុំវាសុំកង់ជឹះពី3 4ថ្ងៃហើយបាទសុំកង់មីនេះជឹះ3 4ថ្ងៃហើយបាទដល់ពេលថ្ងៃអ៊ុយនឹងម៉េចបានវាលឺកោតក្មេងគ្នាវាអីនិយាយថាវាអត់បានចេះទៅទេគេដប់គេដប់វាទៅទៅគេថាកង់វាអត់ដឹងបាត់អីណាតែខ្ញុំព្រឹកមិញខ្ញុំសុំអាយដំឲ្យមកខ្ញុំសុំអាយដំនឹងថាកូនខ្ញុំជន់រងគ្រោះនេះវាបានសុំកង់គេទៅចេះទៅដែលបាត់កង់គេទៅខ្ញុំចង់ឲ្យលោកគ្រូអាយដំឯងជួយទៅគាត់ថាចាំខ្ញុំជួយឲ្យទៅដែលគេឲ្យលុយមក60ម៉ឺនគេឲ្យលុយមក60ម៉ឺនហ្នឹងសម្រាប់ទិញកង់3ថាកង់3ដល់ពេលនេះមែននេះអត់បានទេលោកគ្រូអត់បានសងគេទេថាដល់ពេលនេះមានចេញមកថាបាត់4កង់ទៅផ្អាកមែននេះសិនពីនៅរៀនហ្នឹងគេនិយាយថាណែអត់ដឹងបាត់អីណាទៅខ្ញុំថាអើបើគេមិននេះគេឲ្យទៅលុយនោះតែគេឲ្យនោះទិញឲ្យអ្នកដែលអីណោះទៅក្មួយខ្ញុំឯណែបើថាគេមិនជួយក៏ខ្ញុំអាចសុំបងប្អូនជួយទិញឲ្យវាទៅណាចាអញ្ចឹងកង់ដែលបងប្អូនស្រីដែលស្លាប់ហ្នឹងគឺគាត់ជីកដែរមានកង់ជីកដែរប៉ុន្តែមិនមែនជាកង់គាត់ទេគាត់កង់បងប្អូនស្រីហ្នឹងសុំគេចាសុំគេជ័យគេជីកជ័យគេពី3ថ្ងៃហើយទៅសងខាងអាញាធោះសងសងតែអ្នកផ្សេងអត់បានចាអាញាធោះខ្ញុំសុំផ្ទាល់ព្រឹកមិញសងមីនេះឯងនៅពេលនេះគេអាចទិញបានគេផ្ទេរទៅឲ្យអ្នកអីណាចាគ្នាអត់ស្ដាយចាមើលអ្នកបាត់កង់មានអារម្មណ៍មិនដែរអត់បានកង់អញ្ចឹងសុំមើលសុំអមអូនមកអង្គុយនេះមើលមកអង្គុយណាបងស្រីនេះបងភ័ក្រទៅសុំកង់កូនឯងវិញខាងឈ្មោះអីឈ្មោះកំអួរ
ញៀនលើកទេកូនកុំកុំអូណាចាហើយជាអ្នកដែលមានទឹកចិត្តឲ្យបងស្រីចៃកង់ជីទៅរៀនចាហើយដល់ពេលបងស្រីចៃកង់អូនឯងដើរទៅឬក៏ជិះមួយគេទៅរៀនខ្ញុំដើរខ្ញុំជិះដើរទៅចិត្តនេះដែរសាលាវានៅឆ្ងាយពីគ្នាអញ្ចឹងទេគ្រូក៏រៀននៅអាបឋមនេះចាវារៀននឹងនេះបាទតែឲ្យកង់ចៃជិះទៅរៀនឆ្ងាយយើងអស់បាយឲ្យមើលណាចាំមើលស្ទុះនេះបាត់ទូរស័ព្ទត្រូវជាបងអូនចដុនមួយឬមិនបងអូនចដុនមួយម៉ែខ្ញុំនឹងវាបកើតគ្នារៀនទីម៉ែណៃរៀនថាទី6រៀនថាទី6ណាហើយពេលដែលបងអូនបងស្រីស្លាប់ចោលអញ្ចឹងមានអារម្មណ៍មិនដែរសោកស្ដាយស្ដាយណាដេកជាមួយគ្នាលហោមានអនុស្សាវរីយ៍អីដែរអូនឯងចង់ចាំជាមួយគាត់អត់សពលេងជាមួយគ្នាហើយដេកជាមួយគ្នារងាយរាល់ថ្ងៃមានចាំពាក្យពេចន៍អីដែលធ្វើឲ្យយើងសប្បាយចិត្តដែលគាត់និយាយមកកាន់យើងអត់មានលេងមានសើចអត់លេង TikTok លហោឯងជាមួយគ្នាលេង TikTok មួយគ្នាហ៎លេងគ្នាអត់កាច់នឹកបងនេះនឹកនិយាយលើកតិចតែមកនិយាយលើកនឹកអូខេយ៉ាប់មើលទូរស័ព្ទតើស្រាប់ទំលេងខ្លួនឯងអត់បាននឹងហើយនេះគឺជាបងស្រីមួយដែរដែលគាត់មានការដាក់ទុនទៅលើកណ្ដីមួយនឹងដែរគាត់បាត់កង់នឹងបើសិនជាបងប្អូនចង់ចូលរួមជួយអាដល់ចូលទៅនឹងកណ្ដីនេះបាត់នេះសុំមកជឿប្រហែលថ្ងៃហើយបងអូនអញមើលទៅប្រហែលជា4 5ថ្ងៃហើយកង់នេះវាសុំហងមកប្រហែលថ្ងៃហើយពី3 4ថ្ងៃហើយនឹងថ្ងៃអរគុណចាស់ប្អូនគួយលេងនឹងតបានទៅមានធុរៈអីទៅណាតបានណាចូលមកកាន់អ្នកមីងវិញខាងទូកគេមានដោះស្រាយជាមួយអ្នកមីងមិនវិញគេខ្ញុំកំពុងបន់យកសាក់សពអីមកដល់ហើយងាកនឹងគេហៅទៅដោះស្រាយផងព្រោះខ្ញុំអត់ទៅខ្ញុំថាបើកូនខ្ញុំនៅជ្រោះស្លាប់មិនទាន់បានយកទៅណាផងទេហើយងាកទេហើយប្តីខ្ញុំអីបិទទូរស័ព្ទសិនទៅមិននឹងទៅដោះស្រាយល្មេចគ្រូនិយាយល្មេចចាញ់ទៅពេលស្អែកឡើងព្រឹកឡើងទៀតទេមកពី3 4ដងចេញទៅរហូតទេទៅដោះស្រាយអត់បានទៅទៀតស្អែកឡើងមួយថ្ងៃទៅពីម្សិលអីបានខ្ញុំថាខ្ញុំឆ្លៀតថាឲ្យប្អូននេះទៅដោះស្រាយជំនួសខ្ញុំទៅអរួយខ្ញុំទៅខ្ញុំជាតិកើតទេព្រោះខ្ញុំវាកំពុងតែមានទុកច្រើនខ្លាំងណាស់កំពុងតែដុតធាតដុតលំលាយនេះមិនទាន់បានរើសឆ្អឹងមិនទាន់បានលំលាយផងទេហើយឲ្យទៅដោះស្រាយទៀតចាទេងាកទេងាកទេអត់គិតថាអត់គិតអារម្មណ៍ថាគ្នាអ្នកបាត់បង់ជីវិតនេះយ៉ាងណាយ៉ាងណីឲ្យគ្នាឲ្យធូរចិត្តបន្តិចអត់បានសម្រាប់ឯងគេចាប់ទៅឃុំតែមួយថ្ងៃពីរថ្ងៃឯងភីឯងខ្លាចត្រង់អាគ្នាដែលបាត់បង់ដល់ទៅអាយុជីវិតអត់គិតអារម្មណ៍គ្នាងាកហៅងាកហៅងាកមកទឿនមានអ្នកខ្លះបានទៅថាទៀតដល់ពេលខ្ញុំឲ្យប្អូនអីទៅដោះស្រាយមានអ្នកខ្លះអីចេញពាក្យថាណែប៉ុនម៉ៃអើក៏មិនមកប៉ុនទុកមកឡៃសិនទៅក៏មិនមកដោះស្រាយសិនទៅមានបងប្អូនខ្ញុំឯងវាឆ្លើយថាអើបើនិយាយចុះចាំមានទុកខ្លួនឯងបាទចាខ្ញុំអត់ចិត្តនឹងអ្នកថាយ៉ាងដែរវាអត់ចេះគិតដឹងថាគ្នាអារម្មណ៍គ្នាប៉ុណ្ណាដែលបាត់បង់កូនស្រីមួយកូនពឺគេទៀតមានបងប្អូនប្រមាណអ្នកបងប្អូន4នាក់សត្វប្រុសតែវាពឺគេស្រីម្នាក់ចាពឺស្រីម្នាក់ខាងទុកគេហ្នឹងគេជាប់ឃុំប៉ុន្មានថ្ងៃជាប់ឃុំប្រហែល2ថ្ងៃ3ថ្ងៃនឹងពីម្សិលបាទហើយគេលែងវិញគេលែងហើយអស់គេសងសំណងប្រមាណគេសងបានអូនបុណ្យជួយថ្លៃបុណ្យថ្លៃមែនថ្លៃអុយបាទចាគេឲ្យ9លាន
អ្នកដែលគ្នាលិចលោកនឹងគ្នានិយាយល្អទេប៉ុន្តែអ្នកដែលនិយាយអាក្រក់អូអ្នកក្រៅទេអ្នកក្រៅបងប្អូនសាច់ញាតិបើអ្នកដែលគ្នាបាទមាននេះហូរគ្នាអ្នកដែលរត់ទុកនឹងហ្មងគាត់អត់អីទេអត់អីទេគ្នានិយាយលោកតោមទេតែអ្នកសាច់ក្រៅទេថាតែអ្នកដែលសងហ្នឹងខាងក្រុមហ៊ុនគេឬក៏គាត់អ្នកម្ចាស់ខ្លួនគាត់អ្នកម្ចាស់ខ្លួនសងចាដោយសារតែទុកយើងហ្នឹងធ្វើខ្លួនឯងចាធ្វើខ្លួនឯងហើយធ្វើប្រហែលឯងដាក់មនុស្សច្រើនក្នុងចំណោះតែមើលទៅខាងអាជ្ញាធរគេមានទៀមទាអីពីគាត់ដែរគាត់អ្នកដែលបកកគូថ្នាក់ហ្នឹងគេមានទៀមទាអីបន្ថែមពីគាត់អត់នេះណាខណ្ឌណាអត់ដឹងទេខាងអាជ្ញាធរមានគេអត់ដឹងទេដាក់វិន័យគាត់អីថែមទៀតអត់ដឹងទេខ្ញុំអត់បានទៅបាទជុះគាត់មានមូលហេតុអីគាត់មានហេតុផលអីអត់ដែលថាអូពេលដែលលិចហ្នឹងមកពីក្មេងៗវាមិនក៏មានដែរមានលឹងមានហ៎ថាបន្តថាក្មេងៗជ្រួលច្បាល់លោតអីណាណៃប៉ុនការពត់ទុកវារលិចហើយបានគេជ្រួលហ៎បាទចាមានអាខ្លះលោតមានអាខ្លះអុយទៅរាល់ថ្ងៃគាត់ចម្លងដាក់បរិមាណប៉ុណ្្នឹងឬគាត់ទៅតែថ្ងៃហ្នឹងទេដែលដាក់បរិមាណរៀងច្រើនតែរៀងដាក់ច្រើនច្រើនលោតដែរទុកនោះណាចាជុំអត់ដឹងប៉ិនស៊ូស៊ូសះសះអុយមានសះខ្លះក៏វាថាដែរវាថាបើមកតិចក៏គាត់អត់ចង់ច្រឡំដែរបន្តិចត្រឹម3 4នាក់អុយតើតសះមកច្រើនបានច្រឡំចឹងគាត់ខ្ជិលទៅមកច្រើនដងគាត់ចាំឲ្យគ្រប់ចាមកពេញចំណោះគាត់បានគាត់ចេញអានឹងជាការលុបលន់មួយដែរហ្នឹងចាហើយក៏ជាមេរៀនមួយសម្រាប់បងប្អូនដែលគាត់អត់ចេះហែតទឹកតនេតនេហែតទឹកច្រើនតិចអាប់លើគ្មានកន្លែងហែលទេលោកគ្រូហ្នឹងហែលទឹកអត់ហ៊ានប្រហែលឲ្យទៅលេងទឹកហែលទៀតណាយើងបរៀនណាហើយយើងនៅមើលគាត់រៀនគាត់ដូចពួកបរទេសវាបរៀនកូនឲ្យចេះហែលទឹកតាំងពីតូចតូចគ្មានពួកបរទេសណាបាទគេតែមានលុយមានអីយើងអូនក្មេងរងឯងម៉ែឪហ្នឹងមានពេលទៅឈោមើលវាហែលទឹកអត់បាយព្រលឹមឡើងចកាបោះអត់ឃ្លានដាស៊ីឈ្នួលគេគ្មានបានទៅបរៀនកូនណាកូនសុំតលេងទឹកលេងអីអត់ឲ្យទៅទេខ្លាច់លួងចេញគ្រូការពីណាទៅរៀនជិញម្អូនកូនឯងចាញ់ពីរៀនមកកូនឯងឆាប់ឆ្លងមកផ្ទះមកកុំឲ្យលេងទឹកប្រាប់កូនណាកូនក៏វាតាមដែរវាអត់ដែរលេងទេចុះប្អូនស្រីដែរគាត់រងគ្រោះធ្ងន់ធ្ងរដែរសម្រាប់នៅពេកហ្នឹងគាត់ទទួលបានសំណងអីមិនដែរអត់ដឹងដែរគ្រូអត់ដឹងដែរបាទឥឡូវគាត់ចេញពីប៉ែតវិញហ្នឹងចេញហើយចេញហ្នឹងអូផ្ទះជិតនេះដែរទេចាចុងមានក្មេងៗណាដែលគាត់នៅជីកទុកហ្នឹងគាត់មានព័ត៌មានអីប្រាប់អ្នកមីងខ្លះដែរគាត់មានបាននិយាយអីទៅទៅតែប្រួយរាល់ហើយកូនក្មេងខ្ញុំអត់បានជួបជុំគ្នាអត់បានជួបទេធម្មតាខ្ញុំឃើញកូនក្មេងមើលភ័ក្រឲ្យវាមកទៅខ្ញុំដាក់គិតខ្ញុំអត់ឲ្យជួបមុខព្រោះឲ្យខ្ញុំឃើញទៅវាខ្ញុំឃើញទៅអណោយអធំពេកដែលធ្លាប់កូនដើរលេងនឹងគ្នារាល់ថ្ងៃល្ងាចឡើងជិះវាមកហើយគ្នាដើរលេងទៅដល់ពេលខ្ញុំឃើញវាមកដែរតែវាមកទៅខ្ញុំដាក់គិតទៅក្រោយទៅខ្ញុំអត់ឲ្យជួបមុខទេបាទចឹងគាត់មកចូលរួមបនគាត់មកតែខ្ញុំមកអត់ឲ្យខើខ្ញុំអត់ចង់ខើញទេបើខើញទៅខ្ញុំនឹកដល់កូនខ្ញុំបាទខ្ញុំអត់បានសួរឲ្យបាននាំទេវាក៏មិនហ៊ានមកជិតខ្ញុំដែរវាដឹងថាបងខ្ញុំបងដឹងថាខ្ញុំខើញបងវាទៅខ្ញុំយំទៅអាចទៅស្លាប់ទៅអីទៅបាទនេះម្ដាយមានអនុស្សាវរីយ៍អីជាមួយកូនខ្លះអាចចែករំលែកបងប្អូនយើងគាត់ជាក្មេងបាត់ណាដែរ
គាត់ជាក្មេងល្អណាស់ទេគាត់រៀនក៏មិនដែរខានថ្ងៃទេខានលុះត្រាទៅវាមានជំងឺអុយទៅបានខានបាទជួនកាលជើងនំនំអុយខ្ញុំចាក់ថ្នាំចាក់អុយទៅអូនគុំទៅរៀនវាទៅចេះតើវិញទៅទៅតបានវាមានបញ្ចោតឯងទៅប្រឡងចេះប្រឡងចុះបាទចាថ្ងៃនោះខ្ញុំប្រុងខិតដែររៀនថ្ងៃសៅរ៍នឹកឃើញថា2ម៉ោងប្រុងខិតប៉ុនខ្ញុំនឹកឃើញថាខិតទៅក៏វាមិនឈប់ដែរខិតវាមិនដែរឈប់ព្រោះបាទវារៀនក៏ឆ្លាតដែរនោះនេះបានសរសើរបានគ្រប់ថ្នាក់តាំងពីថ្នាក់ទី1មកបានសរសើរឡោតអត់បានទៅវាជាប់លេខតែមហឺកូវីដអត់បានទេបានសរសើរគេអត់មានឲ្យហើយមនុស្សស្លោតសំបីតែគ្រូឈប់ក៏គាត់សរសើរដែរថាស្លោតណាកូនខ្ញុំតែមានប្រវត្តិអុយអាក្រក់ទេបាទតាក់ទងនឹងទុកចំឡងហ្នឹងមានច្រើនឆ្នាំហើយច្រើនឆ្នាំរហូតឯងគ្រូខែទៀតដែលគាត់ចំឡងទៅមានបញ្ហាលិចឆ្នាំមុនហើយលិចស្លាប់ប្រហែល10នាក់ជាងនៅខែណាខែកដាលបាទនេះទឹកតិចបានជាមានបញ្ហាតិចតួចបើទឹកច្រើនបាទពិបាកជួយហើយតាកតងនឹងករណីហ្នឹងមានបងប្អូនជាច្រើនគាត់សំណូមពរឲ្យបដូរពីការធ្វើសំណង់ផ្សេងផ្សេងដែលវាថាវាមានប្រយោជន៍ដល់សង្គមជាតិណាសំណង់មួយចំនួនហ្នឹងវាអត់ប្រយោជន៍យើងគួរតែបដូរមកធ្វើឲ្យសំណង់មានប្រយោជន៍ដូចជាស្ពានផ្លូវថ្នល់បន្លាយទឹកលូទឹកអីចឹងល្អជាងនេះក៏ជាការសំណូមពរដល់អាជ្ញាធរស្រុកឃុំឃុំផងណាដែលជួយស្ថាបនាហេដ្ឋារចនាសម្ព័ន្ធទៅទៅនឹងស្ពានផ្លូវថ្នល់នឹងឲ្យល្អចឹងអរគុណច្រើនមិញដែលបានជជែកខ្ញុំមិនជីអុយច្រើនអ្នកគ្រូនិយាយអត់រួចអត់ចាញ់ទេវាហ៊ូពេញយាយហើយវាចាប់បាត់មិនសោកស្ដាយសោកណាស់ថៃឡើងបងប្អូនអើយចេះតែចេថាហូបបាយហូបទឹកតែខ្ញុំហូបអត់កើតទៅខ្ញុំចេះតែបិឆោតបងប្អូនថាហូបរួចហើយប៉ិនកាប់ពិតតាំងពីព្រឹកខ្ញុំឃើញបានស៊ីបាយមួយម៉ាត់ទេខ្ញុំលេបអត់ចោលផងខ្ញុំស្ដាយកូនខ្ញុំ5ទៅ10នាក់នៅ4 10នាក់បាត់តែឯងមួយបាទបើវាទៅរៀននេះវាចង់វាចូលចិត្តមីហើយនឹងកាទៀបសុបវាចូលចិត្តណាជូនកាមកបើកទៅឃើញបាយឃើញសឡហើយវាស៊ីទេវាជិះម៉ូតូទៅទិញកាទៀបយកមកហូបយើងកាវាស្រស់មីហូបហើយល្ងាចឡើងវាអត់ដែរហូបទេខ្ញុំអុយហៅចេទៅបានហូបមួយម៉ាត់ពីរម៉ាត់ជូនកាហើយទៅវាអត់ហូបទេវាថាគេសម្រក់គីឡូវាធាត់ទៅបាទចាវាអត់ដែរហូបទេល្ងាចនិយាយរួមទៅល្ងាចវាអត់ដែរហូប10ដងម្ដងទេបាទវាហូបទៅពេលថ្ងៃត្រង់នេះព្រឹកក៏បានហូបវាទៅរៀនបាទតែវាទិញបាយសាលាហូបបំណងវានិយាយជាមួយខ្ញុំពីថាខ្ញុំឯងសួរកូនលេងវាថាអូនហងរៀនចប់ទៅហងធ្វើអុយហងចង់បានអុយវាថាម៉ែខ្ញុំរៀនចប់ទៅខ្ញុំចង់ធ្វើគ្រូខ្ញុំវិញនិយាយលេងដែរគំថាគ្រូដឹងកំរៀនចូលពេទ្យគេមិនត្រូវតែពេទ្យឬគេឃើញឈាមឃើញអុយមិនបានទេគេបំណងគេចង់រៀនធ្វើគ្រូតែបើកូនចង់ធ្វើគ្រូកូនខំរៀនកូនកូនរៀនមែនជាប់បានសរសើរគ្រប់ថ្នាក់មិនដែលធ្លាក់ទេរៀននោះខានក៏មិនដែលខានខានមួយទៅពេលមានជំងឺមានលមួលខ្លាំងមានអីច្រើនទេមានតែប៉ុណ្្នឹងបងប្អូនបានទទួលពូមានកន្លងមកច្រើនហើយហើយនេះគាត់តែយើងមកចង់ដឹងពីសុខទុក្ខរបស់គាត់
យើងពេលខ្លះការជួបក៏មានការបែកបាទយើងមិនអាចហាមខត់បានព្រោះយើងមិនបែកពេលនេះក៏អនាគតទៅគង់ឲ្យបែកចឹងយើងមានទទួលយកការបាត់ប្រាស់មួយនឹងចាបាទចឹងពិសាបាយពិសាអីឡើងវិញទៅក្រលំបាកណាស់ទេគ្រូមានតាទៀះមែននេះតែវាខ្វះខាតដែរក្រំខំតស៊ូឲ្យកូនរៀនទៅនឹកឃើញកូនដែរវាប៉ងវឌ្ឍនាយើងទៅចេះទៅខំទៅរៀនអង់គ្លេសរៀនអុយរហូតចិត្តកូនម៉ែចេះទៅខំធ្វើนมលក់ទៅนมពុំមកព្រឹក10000 20000ចំការក្តាច់ចំការក៏អត់បាទចឹងជាចុងក្រោយខ្ញុំសំណូមពរឲ្យបងប្អូនដែលទេសនាហ្នឹងជួយដល់ក្នុងគ្រួសារគាត់តិចក្តីចាំងក្តីក៏ដូចជាចូលរួមពិធីបុណ្យសពរបស់គាត់ក៏ដូចជាបុណ្យ7ថ្ងៃខាងមុខហ្នឹងអាចចូលរួមតាមរយៈលេខទូរស័ព្ទហ្នឹងមិញមែនទូរស័ព្ទអត់មានបាទប្រកាសតិចមកឲ្យលោកមានអ្នកគេចង់ចូលបុណ្យតាមលេខទូរស័ព្ទអីអត់ទៅចំណាំទូរស័ព្ទអត់អត់ចាំមិនអីណាទូរស័ព្ទអូន0 97 52 02 3លេខ3អរគុណច្រើនអញ្ចឹងបងប្អូនអាចចូលបន់តាមរយៈលេខទូរស័ព្ទគាត់តិចក្តីច្រើនក្តីដើម្បីចូលរួមរំលែកទុកពីក្មេងៗមកច្រើនមានមិត្តភ័ក្តិមាននៃមិត្តភ័ក្តិវាមិនអាចខកអំណប់វាដើរជាមួយគ្នាអត់ល្បេះទេបាទទៅមកបើនេះបងអូនវាស្រឡាញ់គ្នាដែរតែវាអីណោះវាអ្នកក្រៅតែវាមិត្តភ័ក្តិបើនេះបងប្អូនវានេះផងបងប្អូនវាហ្នឹងហើយអរគុណច្រើនបងប្អូនដែលបានទេសនាវីដេអូនេះពីដើមរហូតដល់ចប់ជម្រាបលាអ្នកវិញបាទ